ស្ងាត់មួយរយៈធំស្រាប់តែពេជ្រសោភានិងឈឹមកកដាបង្ហោះវីដេអូធ្វើឲ្យផ្អើលអស់ fan fan អស់លោកនាងនិងប្រិមិត្តជាទីមេត្រីនៅពេលនេះផងដែរពី channel imatiti សំលើចុកនៅព័ត៌មានសិល្បៈមួយតកតងតនឹងទំនាក់ទំនងរបស់នាងពេជ្រសោភានិងលោកឈឹមកកដាជាជាថាពុកម៉ែបងប្អូនព្រមទាំងប្រិយមិត្តដែរជាអ្នកតាមដានបណ្ដាញសង្គម Facebook ពិតជាបានស្គាល់នៅទំនាក់ទំនងស្នេហាដ៏សែនស្អិតរមួតចាក់ទឹកមិនលេចរវាងកម្ពុជាតារាចម្រៀងស្រីគឺនាងពេជ្រសោភានិងតារាសម្ដែងរឿងចាប្រុសស្រស់សង្ហាគឺលោកឈឹមកកដាដែលអ្នកទាំងពីរបានបង្ហាញឲ្យមហាជនបានដឹងពីទំនាក់ទំនងស្នេហារវាងពួកគេទាំងពីរនាក់នៅក្នុងចាជីវិតឯកជននេះយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះផងដែរបន្ទាប់ពីស្ងាត់មួយរយៈធំចាមិនសូវជាឃើញអ្នកទាំងពីរបង្ហោះរូបភាពអែមល្ហែមនៅលើបណ្ដាញសង្គមទៀតនោះមានអីស្រាប់តែចាប៉ុន្មានម៉ោងមុននេះនាងពេជ្រសោភាបានបង្ហោះរូបថតពីអ្នករួមគ្នាជាមួយនឹងលោកឈឹមកកដានៅលើគណនី Facebook បង្កជាការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់ Fan Fan ដែលគាំទ្រនៅទំនាក់ទំនងស្នេហារបស់អ្នកទាំងពីរផ្ទាល់ចាហើយតាមរយៈរូបថតនេះផងដែរចាក៏បានបង្ហាញនៅ caption មួយឃ្លាដែលធ្វើស៊ីផ្លូវចិត្ត fan fan ឲ្យកាន់តែចាប់អារម្មណ៍ខ្លាំងទៅលើចាទំនាក់ទំនងរបស់អ្នកទាំងពីរដោយនៅក្នុងនោះចាគឺបានសរសេររៀបរាប់យ៉ាងដូចនោះថាគេនិយាយថាមកយើងពីរនាក់ដូចបងប្អូនជួយប្រាប់តិចមើលដូចមែនអីដូចជាងចាចាសរសេរយ៉ាងម៉េចទេចាមើលមិនដាច់នោះទេលេងណាមុខមិនទៅគិតអត់ជលព្រោះមើលហើយក៏ពិតមុខដូចគ្នាមែននិយាយលេងទេចារំលងមួយឃ្លាចាដែលបានដាក់ថាចុះបើសិនការរួចហើយមាន baby មុខមិនទៅគិតអត់ជលព្រោះមើលហើយក៏ពិតមុខដូចគ្នាមែននិយាយលេងទេចាចឹងតាមរយៈសំណេរស៊ីអារម្មណ៍របស់អ្នកនាងពេជ្រសោភាគឺបានធ្វើឲ្យ fan fan ជាច្រើននឹកគិតថាប្រហែលជា idol ចិត្តដល់ថ្ងៃចាពិសេសហើយមើលទៅក៏រំលឹកផងដែរថាទំនាក់ទំនងស្នេហាដ៏ផ្អែមល្ហែមរវាងអ្នកទាំងពីរគឺត្រូវបានបើកចំហហើយទន្ទឹមនឹងនោះក៏មានមតិគាំទ្រជាច្រើនដល់ទំនាក់ទំនងស្នេហាដ៏ស័ក្តិសមរបស់អ្នកទាំងពីរផងដែរចាគឺអ្នកនាងពេជ្រសោភានិងលោកឈឹមកកដាដូច្នេះចង់ដឹងថាតើវីដេអូចាផ្អែមល្ហែមយ៉ាងណាដែរនោះចាសូមអញ្ជើញទស្សនាជាមួយនឹងវីដេអូឃ្លីបថ្មីដែលយើងមើលទៅហាក់បីដូចជាការសម្ដែងថតជា MV ឬក៏បទចម្រៀងអ្វីមួយចាដូច្នេះក៏សូមអញ្ជើញទស្សនាដូចតទៅ